ចាសួស្តីបងប្អូនទាំងអស់គ្នានឹងហើយមកដែរដែរនឹងមកចកានឹងទៀតហើយបងប្អូនអើយនាំអារម្មណ៍បងប្អូនកាលនេះទៅមើលការទស្សនាបេះច្រើនមុខណាស់ធ្វើនំបញ្ចុកបេះតសក់បេះសដៃគូជីម្ទេសអីទាំងអស់នឹងចាស់ចឹងបងប្អូនទៅមើលទាំងអស់គ្នាមុននឹងមើលតសក់នេះសិនឥឡូវយើងមកឆែកឆេរមើលតសក់នេះសិនអ្នកឃើញទេធំប៉ុណ្ណាណៃហើយកាត់ទៅឥឡូវមួយទៀតជិតអស់ហើយតសក់ខ្ញុំនឹងមកតែធ្វើនំបញ្ចុកហូបអញ្ចឹងបេះតសក់សិនចឹងណាណាចិត្តចិត្តនឹងបេះបន្តហើយនេះតសក់នឹងក៏ចុងដៃដែរมันមានច្រើនទេ3-4នោះមកអាទិត្យអីបេះបាន3បាន4នឹងឯងពួកឯងវាចុងដៃហើយមិនដឹងអ្ហ្មិចតសក់ខែហ្នឹងចេះតកៅឲ្យតែចុងដៃខ្ញុំមិនដឹងថាម៉េចរាល់ឆ្នាំឡើងឯនេះបេះបានប្រហែល3នឹងឯងខ្ញុំទៅធ្វើនឹងបញ្ចប់ហូបហើយឥឡូវយើងក៏ធ្វើដំណើរបន្តទៅទៀតអានេះមកមួយជំហានទៀតហើយក៏មើលវិញប៉ះខ្លះហើយនៅនោះនោះល្អដល់ហើយវាលើកគ្នាវាមកឆ្លងដល់តសក់ហ្នឹងឥឡូវខ្ញុំទៅវែកបដាបារាមើលបេះតសក់បានហ្នឹងបេះឆ្លឹកនៅនោះលើកនៅនោះទៀតឥឡូវអានប៉ុណ្ណឹងឯងតសក់ហ្នឹងប៉ុន្តែដោះជាមួយនឹងបៃប៉ោះទៀតបងប្អូនដោយសារការមើលថែវាមិនបានដុតដល់ចឹងទៅវាចេះដោះពីវាពីកាចឹងទៅឆ្នាំនេះតាមខ្ញុំច្បល់ចូលគ្នាហ្មងឥឡូវនេះប៉ុណ្ណឹងបៃប៉ោះក៏នេះដែរបៃប៉ោះហ្នឹងខ្ញុំដាំឆ្នាំទី1ខ្ញុំដែរដាំវាអាឈេរីតូមេរ៉ូហ្នឹងផ្អែមបងប្អូនខ្ញុំដាំមានពូជលឿងមានអីអានេះលឿងបងប្អូនអ្នកឃើញទេខ្ជូតដល់មកចកោមផ្អែមអាលឿងហ្នឹងផ្អែមបងប្អូនក្រហមហ្នឹងអត់ផ្អែមទេធម្មតាតែក្រហមហ្នឹងមានច្រើនប្រភេទតែមានស្រាមានក្រហមដុតរសជាតិក៏ខុសគ្នាដែរតែនេះបានប៉ុណ្ណេះឯងហើយអានេះបៃប៉ោះអានេះមិនជំហៀងទៀតប៉ុន្តែអាពួកនេះអត់ផ្លែទេបងប្អូនអត់ផ្លែទេគឺថាដោះតែមេឆ្នាំនេះវីហើយនោះតែណាមកណៃទេតែខ្ញុំទៅទាញហើយមានទាំងស្គើស៊ីពោតស៊ីអីអស់ហ្នឹងឃើញទេខ្ញុំដកចោលខ្លះទៅវាដើរស៊ីអស់ហើយឃើញស្អីខ្ញុំស្ដាយចង់គាត់ចាឥឡូវនេះខ្ញុំមករកាត់ស្លឹកគ្រៃដើម្បីយកទៅស្លនំបញ្ចុកហូបបន្លាស្លឹកគ្រៃស្រស់ហើយទៅសក់ស្ដែកគួស្រស់ស្រស់ជីអីហ្នឹងស្រស់ស្រស់ហ្នឹងថ្ងៃនេះនំនំគ្នាធ្វើនំបញ្ចុកសឡខ្មែរចាសឡត្រីអញ្ចឹងដឹងឲ្យឆ្ងាញ់យ៉ាងណាឯណាបងប្អូនព្រោះថាអ្វីៗស្រស់ទាំងអស់នេះទាំងស្លឹកគ្រៃទាំងត្រីអីគឺស្រស់ទាំងអស់តែម្ដងហើយស្លឹកគ្រៃនេះអត់ទាន់ជាបែកគុំអីណាណាទេប៉ុន្តែវាដល់ពេលយើងត្រូវការប្រើប្រាស់ហើយអញ្ចឹងក៏ដកខ្លះខ្លះទៅហូបដាបារាទៅហើយយើងត្រូវការហើយចាប៉ុន្តែស្លឹកគ្រៃល្អប៉ុន្តែវាអត់ទាន់នេះទេព្រោះឥឡូវហ្នឹងវាតាំងនេះហងគ្នាទំតាដាំបាន2-3ខែឥឡូវនេះបានប៉ុណ្ណេះបងប្អូនកាត់ហើយហើយក៏ឆ្លៀតពេលកាត់ស្លឹកអូក្រាបន្តិចទៅព្រោះអីវាទ្រុបទ្រុលពេកតិចទៀតហ្នឹងដល់ពេលខែបេះអូក្រាទៀតហូបមិនអស់ទេខ្ញុំហើយឆ្នាំទី1ខ្ញុំដាំអូក្រាហ្នឹងបងប្អូនខ្ញុំមិនដែលដាំទេប៉ុន្តែស្រួលដាំណាអូក្រាហ្នឹងស្រួលមែនទេណាដាក់ទៅដោះមកមានបាក់មើលថែអីប្រមាណងាកមកមើលបាក់ពេញប៉ោះនេះពេញប៉ោះខ្ញុំដាំ2ដងអានេះដាំសាក្រោយតែអាទី1នោះអត់សូវផ្លែដោះហើយដោះឡើងវិញហើយតែអាទី2នេះគឺផ្លែផោះគេសំប្រាថ្នាឲ្យនេះស្ដាយគូបែស្ដាយគូហ្នឹងចាឥឡូវយើងងាកមកមើលបេះសដៃគូមកជំហៀងខាងនេះម្ដងសដៃគូខ្ញុំឆ្នាំនេះអត់សូវបានផលទេហើយក៏ដាំមិនបានច្រើនដែរនេះលើកទី2លើកទី1ងាប់ទាំងអស់ដល់ហេតុអីដាំងាប់អត់មានមូលហេតុឥឡូវលើកទី2ដាំទៅឃើញថាចាប់ដាំផ្លែប៉ុន្តែ
mình chăn nó ha tê một ngày phải chỉ phèm vào mỗi cu phèm mỗi cu chân tư bảy bảy ngày vì ngày chân tư vô nát nhục chơi skip class chân tư tụng một bài về khẩu giả tiên chung khi em làm cái đạp chân tư ở lấy dương nghị bằng bài một tê bằng phố nơi một tê đi play chơi nè việc toàn chập đá play tê vì chậm chập đá cái đập tê tê của ấy về nơi khai cái đá đá kia tầm tạ đam ăn phải chỉ bay khai nè ở lấy việc toàn chạy na na thì hãy bay vô tập hộp nồng bị chọc chừng ngày nhà bà con ơi khám tập phò cả đào chài mà con này toàn tôm tê kia tầm tập sò nằng nằng ngày lấy bay đào tìm chọc bay tập tê hay mẹ slon